ពុកជ័យឆាប់ណាស់ប្រសិនបើប្រជាជនបងប្អូនជនរួមជាតិក្មេងចាស់ប្រុសស្រីយើងនៅក្រៅប្រទេសនេះទី1មានសច្ចរិតទៀងត្រង់និងបុព្វហេតុជាតិសច្ចរិតទៀងត្រង់និងបុព្វហេតុជាតិទី2មានគោលដៅមុតមមព្យាយាមធ្វើការទី3មានការតាំងចិត្តច្បាស់លាស់អំពីការតស៊ូជាតិវាជួយច្រើនណាស់ហើយយុទ្ធសាស្ត្រដែលប្រើនោះគឺកុំណាហេតុដែលត្រូវអនុវត្តនៅយុទ្ធសាស្ត្រកុំពីព្រោះខ្មាំងសត្រូវយាយីជិះជាន់រំលោភមកលើយើងបានណាដោយសារយើងដាច់អាកុំនឹងយើងដាច់សិលកុំនឹងយើងដាច់ការតាំងចិត្តដាច់សិលធម៌កុំហើយដល់ពេលយើងដាច់សិលធម៌កុំនឹងដែលធ្វើឲ្យរនាំងបាំងការពារជាតិយើងជាពិសេសការពារសហគមន៍យើងនៅបរទេសវាធ្លាយវាបាក់វាទ្រុឌទ្រោមដែលផ្ដល់នៅសេចក្តីវិនាសដល់ប្រទេសជាតិយើងរយៈកន្លងមកដូច្នេះអនុវត្តយុទ្ធសាស្ត្រកុំណា The strategy of do not ឬក៏យុទ្ធសាស្ត្រកុំនេះមានដូចតទៅដំបូងចំពោះបងប្អូនជនរំជាតិដែលភេទប្រុសទាំងអ្នកនយោបាយក្តីទាំងអ្នកស្នេហាជាតិដតីដែលមិនធ្វើនយោបាយក្តីប្រសិនបើបងប្អូនពិតជាចង់ឲ្យបនជិះជាន់ប្រៃផ្សាយយងខ្នងហ៊ុនសែននឹងអលុំលេបាត់ទៅឬក៏វាកែតម្រង់នយោបាយដាច់ខាតគឺបងប្អូនអនុវត្តកុំទៅស៊ីនំគមណាកុំទៅស៊ីនំគមណា do not ណាណា do not ណា do not practice ណាsexual venture in Cambodia កុំនេះគឺបងប្អូនជាជនរួមជាតិជាអ្នកស្នេហាជាតិភេទប្រុសត្រូវកុំស៊ីនំគមនៅស្រុកខ្មែរកុំបន្លំទៅស៊ីនំគមនៅស្រុកខ្មែរណាកុំក្លៀននំគមនៅស្រុកខ្មែរកាត់ចិត្តកាត់ថ្លើមឈប់ស៊ីនំគមនៅស្រុកខ្មែរនឹងបងប្អូនភេទប្រុសអ្នកនយោបាយក្តីអ្នកស្នេហាជាតិសច្ចរិតយុត្តិធម៌ក្តីត្រូវតមនំគមសពថ្ងៃនេះទាំងអ្នកនយោបាយទៅចូលធ្វើក្នុងស្រុកក៏រងទុក្ខវេទនាដែលគេថតសម្លេងបានមានណាការខូចខាតដល់កិត្តិយសខ្មាស់គេដោយសារតែទៅស៊ីនំគមណាទៅស៊ីនំគមឥតគិតទៅស៊ីនំគមឥតគិតទៅស៊ីនំគមឥតគិតទៅឆ្លក់វងវែងនឹងនំគមណាឲ្យតណ្ហាដឹកមុខអត់មានបងប្អូនខ្លះគាត់ឆ្អិនឆ្អៅណារឿងស្នេហាជាតិតែគាត់មកចោតខ្ញុំអីសច្ចរិយា CPP អីប៉ុន្តែគាត់ទៅហូបនំគមនៅស្រុកខ្មែររហូតដល់ត្រឡប់មកវិញប្រពន្ធលែង
នេះគឺយើងចាញ់ពីព្រោះយើងអនុវត្តរបបស៊ីនំគមអញ្ចឹងយុទ្ធសាស្ត្រកុំគឺកុំទៅស៊ីនំគមបងប្អូនប្រុសស្រីឃើញណាកុំទៅស៊ីនំគមពីព្រោះកាលណាណាកុំស៊ីនំគមជាពិសេសអ្នកនយោបាយសកម្មជននយោបាយអ្នកដែលចេញមុខចេញមាត់ធ្វើនយោបាយកុំស៊ីនំគមនៅពេលដែលលោកអ្នកភេទប្រុសហ្នឹងណានៅពេលដែលលោកអ្នកភេទប្រុសនៅពេលដែលលោកអ្នកភេទប្រុសហ្នឹងអនុវត្តនៅយុទ្ធសាស្ត្រកុំស៊ីនំគមសូម្បីតែមនុស្សធ្វើបាតកម្មនៅបរទេសនេះក៏មានចំនួនកើនឡើងភ្លាមពីព្រោះប្រុសខ្មែរនៅបរទេសនេះអត់លេះលោះទៅ having sex in Cambodia sexual venture in Cambodia ដែលជាហេតុធ្វើឲ្យមនុស្សមួយចំនួនមានការតាំងចិត្តត្រឹមត្រូវដើម្បីនឹងអនុវត្តការតស៊ូនយោបាយជាតិអ្នកនយោបាយដែលតមនំគមបានដាច់ខាតមិនងាយហ៊ុនសែនទិញក្បាលបានទេមិនហ៊ានមិនងាយហ៊ុនសែនដាក់អន្ទាក់ជាប់ទេសកម្មជននយោបាយដូចគ្នាពីបរទេសកុំស៊ីនំគមមិនងាយខូចខាតធនធានរបស់ខ្លួននិងកិត្តិយសទេចំណែកឯបងប្អូនដែលចូលចិត្តចង់អួតថាខ្លួនទូឯកខាងជាតិនិយមខាងស្នេហាជាតិឬក៏ទូឯកក្នុងបកនយោបាយនឹងបងប្អូនដែលចូលចិត្តចង្អុលគេថាគេនឹងខុសគេនឹងចារកិច្ច CPP អីក៏ប្រកាន់ដាច់ខាតកុំស៊ីនំគមកុំស៊ីនំគមកុំញ៉ែស្រីអនឡាញកុំបង្កើត Facebook ដាក់ឈ្មោះផ្សេងផ្សេងអូនបងច្រើនធ្វើឲ្យតាក់ចិត្តដិតអារម្មណ៍ចេះតែចង់ទៅស្រុកខ្មែរកាលណាយើងចង់ទៅស្រុកខ្មែរយើងត្រូវតែដោះដូរសុវត្ថិភាពយើងជាមួយនឹងរបបព្រៃផ្សៃយងខ្នងហ៊ុនសែនយើងមិនហ៊ានធ្វើបាតកម្មមិនហ៊ានចាញ់មុខតវ៉ាមិនហ៊ានចុះហត្ថលេខាលើសេចក្តីសុំស្នើឲ្យគេជួយមិនហ៊ានប្តឹងហ៊ុនសែនមិនហ៊ានណាណាមិនហ៊ានប្រព្រឹត្តនៅដំណើរនយោបាយច្បាស់លាស់ទេពីព្រោះតែយើងនឹងមិនហ៊ានកុំស៊ីនំគមអញ្ចឹងភេទប្រុសនៅបរទេសរៀនតាំងចិត្តកាន់សិក្ខាបទកុំស៊ីនំគមណាជាពិសេសបងប្អូនខ្លះដែលលោកចូលចិត្តចោតខ្ញុំអីបងឯងតមនំគមឲ្យបានបានបងឯងទៅជាអ្នកស្នេហាជាតិតស៊ូជាតិកំពូលបានណាបើបងឯងតមមិនបានទេបងឯងចាញ់បងហើយចាញ់បងហើយអូនណាណាអង្គភាពអូនឯងចាញ់បងហើយណាអានឹងសុំបញ្ជាក់ប្រពន្ធបងតមអារឿងស៊ីនំគមនៅស្រុកខ្មែរនឹងបានណាអញ្ចឹងសំបីតបងមិនខ្លៅមិនខ្លាំងខ្លៅមិនខ្លាំងខ្លាមិនស្រួចស្រាវក៏ដោយតែបងធ្វើកិច្ចការបានប្រសិទ្ធភាពជាងពីព្រោះបងតមដាច់ខាតមិនទៅស៊ីនំគមស្រុកខ្មែរយល់ណាបន្ទាប់មកទៀតអនុវត្តកុំបន្តទៀតយុទ្ធសាស្ត្រកុំកុំឲ្យបងប្អូនរបស់យើងឬមិត្តភក្តិរបស់យើងនៅក្នុងបក CPP
អូសទាញយើងបានដោយសម្ភារៈដោយចិត្តថ្លើមដោយសេចក្តីល្អនឹងគ្នាឬក៏ការយោគយល់ថានឹងពួកម៉ាអញនឹងជាដូនមួយអញនឹងបងអញប្អូនអញអញឆ្លៀតទៅលេងគាត់អញទៅស្រុកខ្មែរទៅលេងគាត់អញឲ្យគាត់ប៉ាវអញឲ្យគាត់បង្ហាញអំពីធនធានខណ្ឌខៅដល់ខ្លាំងក្លាហើយសរសើរដល់របស់ដែលគេតាំងរបស់ដែលគេបង្ហាញជាសម្ភារៈអស់នោះកុំអញ្ចឹងកុំបន្ទាប់មកនេះគឺបន្ទាប់ពីកុំស៊ីនំគមគឺព្យាយាមតាក់ទងបងប្អូនមិត្តភក្តិដោយភេតរភាពមិនតមទេប៉ុន្តែកុំទៅលេះលោះជាមួយនៅស្រុកខ្មែរកុំទៅលេះលោះជាមួយនៅស្រុកខ្មែរបើលោកអ្នកចង់ទៅស្រុកខ្មែរទាំងស្រីទាំងប្រុសលោកអ្នកទៅ at your own risk ទៅតាមរបៀបដែលប្រថុយប្រថានខ្លួនឯងទៅតែមិនចាំបាច់ទៅពឹងពាក់មិត្តភ័ក្តិញាតិសន្តានដែលគេជាមន្ត្រីខ្ពស់ខ្ពស់ឬក៏បកពួកធំធំនៃគណៈបកប្រជាជន CPP ទេណាកុំទៅចិត្តគេអានឹងគេហៅថាកុំតាក់ទងប៉ះពាល់ណាទេណាទាំងស្រីទាំងប្រុសរៀនតាំងចិត្តឲ្យកុំបើលោកអ្នកបងប្អូនកុំណាកុំតាក់ទងប៉ះពាល់សួរសុខទុក្ខធម្មតាឧទាហរណ៍ខ្ញុំឲ្យឧទាហរណ៍មួយពេលទៅស្រុកខ្មែរទៅទៅរស់នៅបងថ្លៃអតែលខ្លួនឯងធ្វើកិច្ចការអីហើយត្រឡប់មកវិញមកមិនចាំបាច់គេមក pick up នៅវិលយន្តហោះមិនចាំបាច់អីទេមិនចាំបាច់ស្នាក់នៅផ្ទះគេទេបើចង់តាក់ទងគេថ្ងៃក្រោយវល់ដល់ស្រុកអាមេរិកវិញមកដល់បរទេសវិញចាំទូរស័ព្ទតាក់ទងគ្នាទៅតែពេលទៅនឹងកុំតាក់ទងជាមួយគេកុំ involve ជាមួយគេកាន់សិក្ខាបទនឹងឲ្យបានគឺកុំប៉ះកំពល់កុំតាក់កំទងជាមួយគ្នាកុំឲ្យគេអូសទាញបានណាពេលនិយាយស្ដីប្រឹងអូសទាញគេឲ្យគិតពីអនាគតរបស់ខ្លួនហើយចេញមកក្រៅទោះបីគេមានបញ្ហាក៏ដោយក៏គេត្រូវការអនាគតគឺយើងប្រើមនោគមវិជ្ជាអូសទាញគេកុំឲ្យគេអូសទាញយើងបានទាំងស្រីទាំងប្រុសណាអញ្ចឹងចំពោះអស់លោកបងប្អូនដែលចេះតែដើរសង្ស័យហ្នឹងចេះតែចោតប្រកាន់អីរហូតដល់ខ្ញុំអីហ្នឹងបងប្អូនខំប្រឹងធ្វើអញ្ចឹងគឺកុំតាក់តងកុំឲ្យពួកម៉ាក់មិត្តភ័ក្ដិសាច់ឈាមដែលជា CPP ហ្នឹងអូសទាញបានពីព្រោះរបត់ខ្មែរដែលយួនវាសិក្សាឲ្យវាដឹងពីផ្នត់គំនិតសតិអារម្មណ៍នឹងរបត់ខ្មែរគឺខ្មែរយើងអូសទាញនយោបាយតាមរយៈមិត្តរួមថ្នាក់ភឿនបនសាច់ឈាមបងប្អូនជាដើមឡាក់នឹងឡាក់ខ្ញុំចេមសុកអត់ឲ្យអត់តាក់ទងចាំបានខ្ញុំមានបងប្អូនសាច់ឈាមមិត្តភក្តិធំធំស្កឹមស្កៃណានៅស្រុកខ្មែរតែខ្ញុំរាប់រកដោយសេចក្តីផ្អែមល្ហែមស្មោះស្ម័គ្ររាប់អានស្រឡាញ់តែខ្ញុំអនុវត្តនៅយុទ្ធសាស្ត្រកុំឲ្យគេអូសទាញបានគឺអត់ឲ្យគេមកធ្វើគុណលើខ្ញុំអត់ឲ្យគេមកទទួលខ្ញុំពីវិលយន្តហោះអត់ឲ្យគេឲ្យផ្ទះស្នាក់នៅអត់ឲ្យគេដឹកខ្ញុំដើរលេងខ្ញុំអត់ទេខ្ញុំទៅស្រុកខ្មែរខ្ញុំធ្វើកិច្ចការខ្ញុំត្រឡប់មកវិញគេមិនដឹងផងដល់ពេលខ្ញុំមកដល់អាមេរិកចាំខ្ញុំទៅទូរស័ព្ទតាក់ទងគេអស់លោកធ្វើបានដូចខ្ញុំទេ
ខ្ញុំមិនមែនយកខ្លួនខ្ញុំនឹងទៅបច្ចេកបច្ចាអស់លោកទេប៉ុន្តែខ្ញុំពិតជាធ្វើបានអញ្ចឹងណាខ្ញុំមិនទាំងខ្លាំងក្លាអីប្រឆាំងណាស់ណាទេប៉ុន្តែចំណុចនៃការដែលខ្ញុំអនុវត្តយុទ្ធសាស្ត្រកុំនេះបើខ្មែរយើងនៅបរទេសអនុវត្តបានតែ2យុទ្ធសាស្ត្រកុំនេះយើងមានប្រៀបច្រើនមែនទែនក្នុងការងារនៃការតស៊ូជាតិនឹងខ្ញុំមិនតស៊ូអីណាស់ណាផងប៉ុន្តែសិក្ខាបទសិលកុំស៊ីនំគមនៅស្រុកខ្មែរកុំតាក់ទងប៉ះពាល់ឲ្យគេអូសទាញបាននេះយើងចូលដល់ចំណុចតស៊ូជាតិឈ្នះណាបន្តទៅទៀតរឿងកុំយើងបន្តអនុវត្តនៅយុទ្ធសាស្ត្រកុំកុំចង់ណាកុំចង់បន្លំពេលលោកធំ CPP មកអាមេរិកកុំបន្លំទៅសួនតួលោកធំ CPP នឹងចំណុចហ្នឹងក៏ជូនប្អូនដែលធ្លាប់ចោតបងណាថាជែមសុកហ្នឹងអីអីហ្នឹងណាក៏សុំវល់ប្អូនកុំទៅជួបគេផ្ដាំទៅមិត្តភ័ក្ដិអូនផងកុំលួចទៅជួបគេផ្ដាំទៅមិត្តភ័ក្ដិអូនដតៃៗផងចង់ជាបណ្ឌិតក៏ដោយចង់ជាអ្នកឈរឈ្មោះបោះឆ្នោតក៏ដោយកុំទៅជួបគេកុំនៅក្នុងចំណោមលោកធំ CPP ដែលវាមកដូចជាហ៊ុនម៉ាណែតជាដើមណាណាលោកធំណាក៏ដោយឲ្យតែលោកធំ CPP ដែលមើមើមជាពិសេសខ្លង់តកូលហ៊ុននិងតម្រងកុំទៅនៅចិត្តគេណាហើយកុំនិយាយកុហកខ្លួនឯងកុំកុហកខ្លួនឯងថាខ្ញុំជួបញយណាស់ខ្មែរពេលហ៊ុនសែនមកញូវយ៉កវាបង់គេវាផារី400កន្លែង400កៅអីទៅ500កៅអីអ្នកទៅស៊ីផឹកជាមួយនឹងហ៊ុនសែនមួយចំនួនសិតតាជាសមាជិកអួតអាងគ្រប់គ្រងគណៈបពប្រឆាំងណាដល់ពេលទៅជួបខ្ញុំនៅថ្នល់គេប្រាប់ខ្ញុំថាចង់មកមើលមុខអាហ៊ុនសែនកុំនិយាយកុហកខ្លួនឯងមុខហ៊ុនសែនគ្មានអីត្រូវតាមកមើលទេតែហេតុដូចម្ដេចបានជាចងកវ៉ាត់កពាក់អាវធំហើយបង់ថ្លៃកៅអីមកចូលរួមជាមួយការជប់លៀងរបស់ហ៊ុនសែនអញ្ចឹងកុំទៅសួនតួលោកធំអានឹងចំណុចកុំទី3ខ្ញុំធ្វើបានបងប្អូនខ្ញុំមិនដែលទៅចូលជប់លៀងជាមួយហ៊ុនសែនទេណាមិនត្រឹមតែមិនចូលជប់លៀងជាមួយហ៊ុនសែនទេក្រោយចុះហត្ថលេខាកិច្ចព្រមព្រៀងទីក្រុងប៉ារីសថ្ងៃទី23ខែតុលាឆ្នាំ1991ខ្ញុំចូលរួមការជប់លៀងសមាជិក SNC តែម្ដងគាត់ខ្ញុំចូលរួមពិធីជប់លៀងនៃសមាជិក SNC ដែលពួកនឹងមកអង្គការសហជីវជាតិនៅក្នុងទីក្រុងញូវយ៉កក្រៅពីនឹងខ្ញុំមិនដែលទៅជប់លៀងជាមួយអ្នកធំណាទេចង់យ៉ាងម៉េចក៏ខ្ញុំអត់ដែលទៅដែរណាហើយពេលខ្ញុំទៅជប់លៀងនៅក្នុងឱកាសដែលសមាជិកឧត្តមក្រុមប្រឹក្សាជាតិ SNC នឹងមកកាលហ្នឹងខ្ញុំគ្មានរូបថតមួយសន្លឹកសួនតួពួកអដែងអស់ហ្នឹងផងហ្នឹងគឺកុំទី3កុំសួនតួលោកធំលោកអ្នកធ្វើបានទេប្រុសស្រីណាកុំបន្លំអូនណាកុំបន្លំអូនឯងបន្លំបន្លំអីទៅណាអីអីអូនឯងចេះថាងបងលោកជែមសុកហ្នឹងអក្រក់ហ៎
ប៉ុន្តែអូនឯងបន្លំបន្លំទៅជិតគេអត់បានទេណាសិក្ខាបទហ្នឹងអញ្ចឹង1កុំស៊ីនំគម2កុំឲ្យញាតិមិត្តបងប្អូនដែលនៅខាងក្នុងស្រុកខ្មែរហ្នឹងអូសទាញបានដោយអនុវត្តដូចខ្ញុំជម្រាបអញ្ចឹងយើងទៅស្រុកខ្មែរទៅខ្លួនយើងពីព្រោះបងប្អូននៅស្រុកក្រៅនេះអត់អស់លុយអត់ខ្វះលុយចាយទេហើយក៏មិនមែនងងដើរស្រុកខ្មែរប៉ិនបាត់ដៃហ្នឹងដើរមិនជុំទេអញ្ចឹងកុំតែជាពាក់គុណគេអាហ្នឹងកុំទី2កុំទី3កុំសួនតួលោកធំណាអាហ្នឹងសិតតែជាយុទ្ធសាស្ត្រកុំយុទ្ធសាស្ត្រកុំបន្តទៅទៀតកុំបន្តទៅទៀតគឺយុទ្ធសាស្ត្រកុំបន្តទៅទៀតកុំយ៉ាងម៉េចមានអ្នកចម្រៀងមានតារាអីមកច្រៀងអីនៅស្រុកយើងណាយើងស្ដាប់យើងសប្បាយធម្មតាណាប៉ុន្តែយើងចំណាំមើលតារាអស់ហ្នឹងតារាមួយចំនួនដែលជាតារាដែលមានសក្ដិពៈនៅក្នុងជួរ CPP កុំថតរូបកុំតែញេះញោះជាមួយវាវាមកច្រៀងមកសប្បាយធម្មតាទេអត់ច្រៀងសប្បាយចុះតែមិនបាច់ថតរូបមិនបាច់ទៅឲ្យគេដប់រៀលថតរូបអីទេមិនបាច់ទេយើងទំនុកបំរុងតែថ្លៃសបុតចូលស្ដាប់ទៅបានហើយមិនបានមិនឲ្យទៅតាក់តងទៅថតរូបជាមួយពីព្រោះយើងអនុវត្តកុំសតិអារម្មណ៍យើងកុំដាល់សតិអារម្មណ៍នឹងពីព្រោះកុំនេះវាប្រើសិល្បករសិល្បករនេះដើម្បីអូសទាញយើងផងដែរខ្ញុំឲ្យឧទាហរណ៍អាក្រមវាអត់ដែលបានវាយក្បាលយើងទេណាប៉ុន្តែវាជាសិល្បករសេវេពេពស័កពេញស្មាវាអនុវត្តនៅការឃោសនាផ្នែកសិល្បៈដើម្បីបំផ្លាញយើងអញ្ចឹងបើសិនជាយើងវាមកហើយយើងទៅមើលវាគួរណាស់យើងមិនទៅមើលវាមិនបាច់ទៅមើលវាទេប៉ុន្តែបើទៅមើលក៏មើលចុះតែមិនបាច់ចាំទៅថែមលុយ10ដុល្លារទៀតថតមួយវាទេណានាងឧទាហរណ៍មួយទៀតដូចជានាងម៉េងពេជ្ជដាអីចឹងគេវាត្រចះត្រចង់ជាមួយនឹងសេពេពេយើងមិនបាច់ទៅតាក់តងទៅអីជាមួយគេទេយើងវាយកុំនឹងផ្ដាច់ទៅណាដល់ពេលយើងវាយផ្ដាច់មួយចំនួនផ្នែកសិល្បៈវាអស់អស់ឥទ្ធិពលមកលើយើងដល់វាអស់ឥទ្ធិពលលើយើងទី1ផ្នែកខាងកាមគុណវាអត់ឥទ្ធិពលមកលើយើងដើម្បីដាក់អន្ទាក់យើងបានទី2បងប្អូនមិត្តភ័ក្តិយើងដែលនៅក្នុងសេពពេមិនអាចជះឥទ្ធិពលមកលើយើងបានទី3លោកធំនៅស្រុកវាមកស្រុកខ្មែរស្រុកអាមេរិកយើងមានតែធ្វើបាតកម្មប្រឆាំងយើងមិនលួចទៅជួបវាទេណាយើងមិនទៅប្រាប់គ្នាវាថាយើងនឹងនៅពីក្រោយអីទេដូចមានអ្នកខ្លះណាច្រើនកន្លែងមុខជាសង្គ្រោះជាតិតែកតុយនៅជាមួយ CPP ខ្ញុំអត់ចាញ់ឈ្មោះទេកុំរើសដាក់ខ្លួនប៉ុន្តែគួរដឹងពពោះខ្ញុំនិយាយខ្ញុំដឹងមានអ្នកខ្លះតំណាងសហគមន៍នៅស្រុកនេះតំណាងសមាគមក្តីអីក្តីឬក៏ជាអ្នកជាប់ឆ្នោតផងកុំស៊ីសុះជាមួយ
កុំនៅពីក្រោយខ្នងជាមួយពួក CPP យើងវាយអាកុំនឹងឲ្យដាច់ជ្រះស្លាណាអញ្ចឹងយើងអត់ពេត្រណៃពួកខ្សែពួកចរន CPP ទេណាឲ្យតែវាយកុំអញ្ចឹងបានចំណេញដល់ការតស៊ូជាតិធំធេងណាស់ចំពោះខ្មែរនៅបរទេសចំណេញការតស៊ូជាតិធំធេងជាទីបំផុតលោកអ្នកបន្ទាប់មកទៀតខ្មែរនៅបរទេសក្រៅពីអនុវត្តយុទ្ធសាស្ត្រកុំខ្មែរនៅបរទេសអនុវត្តយុទ្ធសាស្ត្រខំខំទី1យើងខំស្អីយើងខំស្វែងរកនិងពិនិត្យឲ្យច្បាស់លាស់អំពីអ្នកនយោបាយជាតិនៅក្នុងដេម៉ង់ក្រាស៊ីណា enlightened citizen ណា enlightened citizen must take control ណាសំទោសទេចាណា go enlightened citizen must exercise final control of their agenda គឺមនុស្សនៅក្នុងសង្គមប្រជាធិបតេយ្យដែលជាពលរដ្ឋដែលជាពលរដ្ឋប្រកបទៅដោយពុទ្ធិត្រូវអនុវត្តនៅសេចក្តីសម្រេចជោគវាសនាខ្លួនដោយខ្លួនឯងក្នុងដៃអញ្ចឹងអ្នកនយោបាយយើងគ្រប់គ្រងយើងឧបត្ថម្ភប៉ុន្តែយើងបើកភ្នែកឲ្យធំដើម្បីនឹងមើលឲ្យដឹងច្បាស់អំពីសកម្មភាពអ្នកនយោបាយកុំឲ្យអ្នកនយោបាយនឹងវាទៅស៊ីសុះជាមួយហ៊ុនសែនតាមដានប្រវត្តិរូបអ្នកនយោបាយតាមដានការអនុវត្តនៃសិលធម៌របស់អ្នកនយោបាយតាមដានអំពីគោលការណ៍អ្នកនយោបាយនិងការគិតជ្រាលជ្រៅរបស់អ្នកនយោបាយមិនមកដល់យើងចេះតែទះដៃយើងចេះតែជួលកន្លែងជប់លៀងឲ្យទេយើងចេះតែប្រមូលលុយដាក់សំសបត់ហុចឲ្យទេគឺយើងយកចិត្តទុកដាក់ឲ្យច្បាស់Take control of your agenda mean you are exercising control over politicians គឺយើងអនុវត្តការក្តោបក្តាប់មួយចំណែកទៀមទាដល់អ្នកនយោបាយដើម្បីធ្វើកិច្ចការជាតិមិនមែនមានន័យថាយើងទៅរករឿងអ្នកនយោបាយទេយើងប្រាប់ថាអស់លោកណាយល់ល្អជាងគេនៅពេលដែលអ្នកនយោបាយចេញមកក្រៅប្រទេសទោះបីអ្នកនយោបាយនេះជាតំណាងរាស្ត្រក៏ដោយអ្នកនយោបាយនឹងជាប្រធានគណៈបកក្តោយយើងមិនបាច់ហៅអ្នកនយោបាយនឹងអេដាមទេពីព្រោះនៅក្នុងការបរិឆេទនៃការតស៊ូជាតិhonorific title ឬក៏ functionary title មានន័យថាជាគោរមងារឬក៏ជាមុខនីតិនេះគេដោះដាក់កប៉ៅពីព្រោះការតស៊ូប្រឆាំងនឹងអំណាចជិះជាន់ព្រៃផ្សៃហ៊ុនសែនគឺជាការតស៊ូជាតិមែនប៉ាសេវាកងនេះមែន vacation នេះអញ្ចឹងអត់ចាំបាច់ក្បាច់ក្បោច្រើនហៅពួកនឹងអាយដាមលោកប្រធានអីទេមិនបាច់ទេហើយលោកប្រធានហៅខ្លះទៅព្រោះមិនមានម្នាក់វាអត់ច្រើនតែមិនចាំបាច់ហៅអ្នកណាដែលជាអ្នកនយោបាយដែលចេញមកដែលជាអ្នកនយោបាយតស៊ូជាតិទៅបីនៅក្នុងសន្តិភាពឬក៏ក្នុងភាពវឹកវរយ៉ាងណាមិនបាច់ហៅទេព្រោះអា honorary title នឹងសំបីនៅអាមេរិកពេលសមាជិករដ្ឋសភានិងព្រឹទ្ធសភាចូលទៅក្នុងភូមិឋានរបស់ខ្លួនគេមិនដែល address in full protocol title នៅក្នុងពេលដែល representative ឬក៏ senator ហ្នឹង
មកជួបប្រជាជននៅក្នុងភូមិស្រុកមណ្ឌលរបស់ខ្លួនទេហ្នឹងនៅអាមេរិកគេអត់មានការតស៊ូជាតិផងគេរស់នៅក្នុងសង្គមជាតិតៃក៏គេអត់ exercise protocol of addressing title and honorific title or functionary title លើមនុស្សដែលមាននឹងផងគេហៅប្រធានបដីថា Mr. President ណាសូមបីតា President នឹងធំឡើងប៉ុណ្ណាណៃណាគេហៅ Congressman ឬក៏ Senator ប៉ុណ្ណឹងអញ្ចឹងយើងអាចហៅថាលោកតំណាងរាស្ត្រមិនចាំបាច់អាចម្ដុំទេពីព្រោះដល់ពេលយើងអនុវត្តអញ្ចឹងទៅអ្នកតំណាងរាស្ត្រឬក៏អ្នកនយោបាយហ្នឹងវាជ្រួតជ្រាបក្នុងខួរក្បាលដោយប្រការ4យ៉ាងយើងនឹង know how to exercise final control over the agenda មានន័យថាក្តាប់វាសនានយោបាយយើងបានអ្នកនយោបាយដូចគ្នាគេយល់ថាយើងនឹងច្បាស់លាស់ដូច្នេះកាលណាយើងច្បាស់លាស់ចំពោះកិច្ចការប្រទេសជាតិនិងកិច្ចការនយោបាយគេរញញើតយើងគេនិយាយស្ដីអីដោយអត់ប្រូយើងអត់កុហកយើងកុហកតិចប្រូតិចអនុវត្តច្រើនបន្ទាប់មកទៀតគេយកលុយយើងទៅចាយមានតម្លាភាពមានគណនេយ្យភាពមានន័យថាអា contribution របស់យើងហ្នឹងណាវាមាន transparency and accountability នឹងគ្រាន់តែយើងធ្វើ behavior របស់យើងហ្នឹងណាយើង exercise our final control of the agenda ហ្នឹងយើងជួយច្រើនណាអញ្ចឹងដល់ពេលយើងចេះដោះយើងចេះអនុវត្តអស់ហ្នឹងយើងជួបជុំគ្នាយើងនិយាយកិច្ចការនយោបាយជាមួយអ្នកនយោបាយច្បាស់លាស់ណាស់លោកអ្នកជ្រាបហើយរយៈកាលកន្លងមកយើងឃើញហើយគ្រាន់តែចំណាយពេលគួសមគ្នាហ្នឹងណាអស់ពេលលីងនៅក្នុងវេទិកាសាធារណៈក្តីវេទិកាឯកជនក្តីការជំនួបឯកជនជាមួយពលរដ្ឋយើងនៅក្រៅប្រទេសក្តីប្រជាជននៅក្រៅប្រទេសក្តីអាឡ័យតែលុញពងអាឡ័យតែសួនតួអ្នកនយោបាយអស់ពេល3ភាគ4កិច្ចការដែលត្រូវធ្វើតែ1ភាគ4ទេអញ្ចឹងនៅក្នុងកិច្ចការ agenda របស់យើងនឹងយើងអត់ exercise final control ទេយើងអត់អនុវត្តក្តាប់សភាពការនឹងបានដើម្បីប្រយោជន៍យើងនិងប្រយោជន៍ជាតិទេយើង wasting time បង្ខាតពេលវេលាដោយសារយើងសួនតួលុញពងអ្នកនយោបាយពេកអ្នកនយោបាយក៏គាត់សង្ហចិត្តដែរអ្នកនយោបាយខ្លះតែងប្រាប់យើងថាកុំអោយថ្នាក់ធនខ្ញុំពេកពីព្រោះខ្ញុំអាចស៊ីចូលនឹងអ្នកនយោបាយដែលគេចេះគិតគេនិយាយចឹងណាបន្ទាប់មកទៀតអ្នកដែលយើងទៅរៀបចំកម្មវិធី organizers កុំរណែប្រណប់ធំដុំពេកយើងធ្វើឲ្យអ្នកនយោបាយនឹងមកផ្សារសាច់ផ្សារឈាមជាប់នឹងយើងគៀកស្មាគ្នាក្នុងស្មារតីតស៊ូជាតិប្រឆាំងនឹងអំណាចផ្ដាច់ការព្រៃផ្សាយយើងក្នុងហ៊ុនសែនត្រង់នឹងហើយបានយើងអាចទៅជារណសេរមួយរឿងប៉ឹងដែលយើងជួយដល់ជាតិមេត្តភូមិពិតប្រាកដកុំឲ្យនៅពេលដែលជាតិមេត្តភូមិកំពុងតែមានអាសន្នស្រាប់តែយើងហ្នឹង vacationing ហាក់ដូចជាមកវិសមកាលហើយយើងព្យាយាមកុំសូវនាំអ្នកនយោបាយដើរលេងពេកជាពិសេសកាស៊ីណូកុំឲ្យនាំទៅកុំឲ្យអ្នកនយោបាយហ្នឹងដើរពីផ្ទះមួយពីសហគមន៍មួយទៅសហគមន៍មួយផ្ទះតាដៃហើយជប់លៀង
ប្រមូលសំសវត្តសវេទិកាសាធារណៈនិយាយក្រន្តការគួសមជួនកាលឆ្លើយមិនត្រូវនឹងសំណួរយើងនេះគឺជាការខាតបង់ពេលវេលាបដែតបដោយដែលយើងមិនរឹងប៉ឹងក្នុងការតស៊ូជាតិអត់ទេណាអញ្ចឹងការអនុវត្តនៅយុទ្ធសាស្ត្រកុំការអនុវត្តនៅយុទ្ធសាស្ត្រខំយើងខំគៀកស្មាគ្នាធ្វើនៅក្រៅប្រទេសយើងខំគៀកស្មាជាមួយអ្នកនយោបាយបន្ទាប់មកទៀតយើងខំប្រឹងមើលឲ្យធ្លុះធ្លាយចោលនឹងចារកិច្ចដែលវាមកបន្លំខ្លួនក្នុងចំណោមអ្នកនយោបាយឬក៏ចំណោមមនុស្សដែលវាយកលេសធ្វើដំណើរមកកាន់បរទេសចូលក្នុងសហគមន៍យើងកុំឲ្យតែអាណាមួយចេះជេរហ៊ុនសែនយើងថាអានឹងលេខ1មើលវាឲ្យធ្លុះតើវានៅក្នុងស្រុកវាមានសកម្មភាពយ៉ាងម៉េចទាំងព្រះសង្ឃទាំងក្រហមមានន័យថាទាំងប្រសង់ទាំងមិនប្រសង់ទាំងអ្នកនយោបាយទាំងសកម្មជនទាំង NGO ឲ្យតែមកពីក្នុងស្រុកមើលវាច្បាស់កុំឲ្យតែវានិយាយពាក្យជេរហ៊ុនសែនឬក៏វានិយាយថាវាស្អប់ហ៊ុនសែនឬក៏ស្អីយើងនឹងទទួលវាដូចអាចដូចនោមហ៎លេចអាចលេចនោមហ៎ណាពីព្រោះហ៊ុនសែនសប្ដងៃបញ្ជូនមនុស្សមកជ្រក់នៅក្នុងសហគមន៍យើងក្រោមផ្លាកថារត់គេចពីវាតែមិនមែនទេអ្នកនឹងមានប្រវត្តិដែលធ្លាប់ទំនាក់ទំនងជាមួយនឹងហ៊ុនសែនហើយវាមកដាំវាមកបណ្ដោះវាមកជ្រក់ខ្លួនវាក្នុងសហគមន៍យើងដែលថ្ងៃក្រោយទៅវាកោះបំផ្លាញរចនាសម្ព័ន្ធភូមិឃុំយើងវាទៅបំរើហ៊ុនសែនវិញយើងកាត់ចំណាំមនុស្សហ្នឹងចង់អ្នកនឹងមកជាខោអាវស៊ីវិលក៏ដោយអ្នកនឹងមកជាស្បង់ក៏ដោយមើលវាច្បាស់កុំឲ្យគ្រាន់តែវាផ្លោងសកម្មភាពប្រឆាំងនឹងហ៊ុនសែនឯងយើងថាវាហ៊ានប្រឆាំងហ៊ុនសែនអត់ទេពីព្រោះហ៊ុនសែនបញ្ជូនវាមកដាំនៅក្នុងសហគមន៍យើងមិនមែនចេះសង្ស័យទេណាមើលវាច្បាស់កុំឲ្យច្រឡំមនុស្សល្អតែត្រូវមើលឲ្យច្បាស់យើងត្រូវដឹងឲ្យច្បាស់រាល់ពេលដែលហ៊ុនសែនវាបង្កើតបាតុភិបនិងបញ្ហានយោបាយតានតឹងវាបញ្ជូនមនុស្ស 30-40 នាក់ឲ្យមកជ្រកកោននយោបាយនៅអឺរ៉ុបនិងនៅអាមេរិកមនុស្សនឹងក្រថ្ងាក់ក្រៃក្រោយស៊ីបាយលើយើងដេកលើយើងឃ្លៀកពាក់ខោអាវយើងចាញ់ឲ្យចាយលុយយើងคล้ายទៅជាអ្នកដឹកនាំសកម្មជនដ៏ឆ្នើមនៅក្នុងភូមិយើងតែអដែងអស់នឹងមកពីស្រុកទេហ៊ុនសែនបញ្ជូនមកទេយើងគួសួរខ្លួនយើងយើងមកនៅស្រុកក្រៅនេះបរទេសនេះយើងរៀនសូត្រចេះដឹងយើងមានលុយចាយយើងមានការងារធ្វើត្រឹមត្រូវយើងដឹងច្បាប់ដឹងទម្លាប់វាមិនបានជាយើងមិនព្រមធ្វើនយោបាយខ្លួនយើងមិនបានឲ្យអាអ្នកដែលរត់មកហ្នឹងមកធ្វើនយោបាយជំនួសយើងគិតឃើញនៅនេះគឺជាការខំប្រឹងប្រែងការពារនិងសម្អាតខ្លួនយើងពីសតិអារម្មណ៍និងសម្អាតសហគមន៍យើងកុំឲ្យមាន slippersមានចារកិច្ចបង្កប់ទៅចូលមកបំផ្លាញខ្លួនយើងបានវាអត់បំផ្លាញឥឡូវទេតែក្រោយមកវាទៅជាមេដឹកនាំសហគមន៍យើងយើងមកនៅស្រុកបរទេសនេះរាប់20 10 20 30 40ឆ្នាំវាមិនបានជាឲ្យមនុស្សមកពីម្សិលមិញមកធ្វើជាសកម្មជនក្នុងភូមិយើងបានមិនបានគេមកពីក្នុងដែលយើងអត់ស្គាល់ប្រវត្តិគេនឹងคล้ายទៅជាមនុស្សឆ្អិនឆ្អៅចំពោះយើងហើយមិនបានយើងដែលជាអ្នកចេះដឹងជាពលរដ្ឋនៃប្រទេសអភិវឌ្ឍមហាអំណាចប្រជាធិបតេយ្យនេះយើងអត់មានសមត្ថភាពដឹកនាំខ្លួនយើងយល់ទេ
ដូច្នេះអ្វីដែលនិយាយនេះគឺយើងរឹតយើងរៀបជើងព្រួលយើងរឹតខ្សែក្រវ៉ាត់យើងវាយកំផងវាយខំផងឈ្នះហ៊ុនសែនគាត់នៅចំណែកហ្នឹងយើងជួយប្រជាជនយើងរាប់លានអ្នកនៅក្នុងស្រុកយើងជួយបងប្អូនជាទីស្រឡាញ់ជាទីរាប់អានយើងខ្ពស់បំផុតណាបងប្អូនខ្ពស់ឲ្យប្រសិទ្ធភាពបំផុតអញ្ចឹងខ្ញុំបាទសូមបញ្ចប់ប៉ុណ្ណឹងយុទ្ធសាស្ត្រវាយកំហើយនឹងយុទ្ធសាស្ត្រវាយដោយខំយុទ្ធសាស្ត្រប្រុងប្រយ័ត្នអនុវត្តជាក់ស្ដែងនៅការក្តាប់សភាពការអនាគតដោយខ្លួនឯងប្រជាជនខ្មែររស់នៅបរទេសមានសក្តានុពលខ្ពស់មានលទ្ធភាពធំធេងក្នុងការធ្វើកិច្ចការហ្នឹងតែត្រូវការសិក្ខាបទត្រូវការវិន័យនោះឲ្យបានច្បាស់លាស់ខ្ញុំមិនអួតទេខ្ញុំធ្វើបានរយៈកាលកន្លងមកធ្វើតែអញ្ចឹងអញ្ចឹងបានមិនងាយអ្នកណាមកបំបែកខ្ញុំកើតទេលាបពណ៌ងាប់លាបចាញ់លាបមិនកើតទេធ្វើអីខ្ញុំមិនកើតព្រោះលាបពណ៌មិនបានខ្ញុំរស់នៅក្នុងលក្ខណៈជាពលរដ្ឋមហាអំណាចដ៏មើងម៉ាត់បើសិនជាលោកអ្នកត្រៀមរួមរួមនោមគ្នាធ្វើណាហើយយើងខ្លាយទៅជាធីមទៅជាក្រុមមួយដែលជាអ្នកធ្វើងាប់យើងដោះស្រាយបញ្ហាបានយើងទុកច្រកឲ្យហ៊ុនសែនចាញ់ប៉ុន្តែហ៊ុនសែនក៏ត្រូវរៀបចំខ្លួនឲ្យចូលមកក្នុងសង្គមជនស៊ីវិលដូចយើងដែរដែលយើងដែលហ៊ុនសែនវាហ៊ានធ្វើផ្គរធ្វើភ្លៀងដល់ថ្នាក់ប៉ុណ្ណេះពីព្រោះយើងមិនអនុវត្តនៅយុទ្ធសាស្ត្រកុំមិនអនុវត្តនៅយុទ្ធសាស្ត្រខំរវាងយើងនៅក្រៅស្រុកជាមួយអ្នកនយោបាយសូមអរគុណទៀតជាយើងសាមគ្គីសើ
ដាយើងរុងរឿងអង្គរកាន់កាន់ដោយជីវយើងសាមគ្គីកុំមើលមំណាំគ្នាយើងត្រូវកាពីពូចពងជាតិសាសនាក្រោកឡើងខែមរាចិត្តឆ្ងាយរួមគ្នាកសាងជាតិជាថ្មី